នេះគឺជាមូលហេតុដែលផ្លែទុរេនមានតម្លៃថ្លៃជាងផ្លែឈើដទៃទៀតព្រោះតែគុណប្រយោជន៍ទាំងអស់នេះផ្លែទុរេនគឺជាផ្លែឈើមួយប្រភេទដែលចាត់ចូលក្នុងក្រុមផ្លែឈើដែលមានតម្លៃថ្លៃតែមានរសជាតិឆ្ងាញ់សម្រាប់អ្នកចេះញ៉ាំតើមនុស្សដែលមានជីវភាពសមរម្យមិនងាយរំលងផ្លែឈើមួយនេះពេលដល់រដូវកាលវាម្ដងៗគ្រាប់តែចូលចិត្តញ៉ាំផ្លែទុរេនតើលោកអ្នកមាន ដឹងទេថាវាមានគុណប្រយោជន៍ច្រើនយ៉ាងចំពោះសុខភាពទី1បង្កើនភាពស៊ាំក្នុងរាងកាយផ្លែទុរេនសម្បូរទៅដោយវីតាមីន C ដែលជួយពង្រឹងប្រព័ន្ធភាពស៊ាំក្នុងរាងកាយទប់ទល់នឹងជំងឺទូទៅដូចជាជំងឺផ្ដាសាយនិងការឆ្លងមេរោគផ្សេងៗទៀតផងទី2ព្យាបាលជំងឺស្លេកស្លាំងផ្លែទុរេនមានផ្ទុកពពួកអាស៊ីតហ្វូលិកនៅក្នុង បរិមាណដ៏ច្រើននិងជាប្រភេទផ្លែឈើមានជាតិដែកតិចតួចផងដែរដែលសារធាតុទាំងនេះចូលរួមយ៉ាងសំខាន់ក្នុងការផលិតគ្រាប់ឈាមក្រហមនៅក្នុងរាងកាយបំបាត់ភាពស្លេកស្លាំងទី3ជំនួយសុខភាពឆ្អឹងក្នុងសាច់ទុរេនមានផ្ទុកនូវជាតិប៉ូតាស្យូមយ៉ាងច្រើននិងជាតិកាល់ស្យូមខ្លះៗផងដែរ ប៉ូតាស្យូមមាននីតិយ៉ាងសំខាន់និងធានាបរិមាណកាល់ស្យូមក្នុងឆ្អឹងនិងបន្ថយការបញ្ចេញកាល់ស្យូមតាមរយៈតម្រងនោមបរិមាណកាល់ស្យូមគ្រប់គ្រាន់នឹងធ្វើឲ្យឆ្អឹងរឹងមាំការពារស្ពឹកស្រពន់និងជំងឺឆ្អឹងដទៃទៀតផងដែរទី4ជួយឲ្យគេងលក់ស្រួលនិងមានអារម្មណ៍ល្អដោយសារតែផ្លែទុរេនមានផ្ទុកជាតិអាស៊ីត អាមីណេមួយប្រភេទដែលមានឈ្មោះថាត្រីតូហ្វានដែលជាសារធាតុធ្វើឲ្យយើងគេងលក់ទើបអ្នកញ៉ាំផ្លែទុរេនអាចលងលក់នឹងដំណេកបានយ៉ាងងាយមួយវិញទៀតត្រីតូហ្វាននេះក៏ចូលរួមក្នុងការផលិតពពួកសេរ៉ូតូនីននិងមេឡាតូនីនដែលជួយធ្វើឲ្យអារម្មណ៍របស់យើងប្រសើរឡើងផងដែរ ទី5រក្សាតុល្យភាពនៃសម្ពាធឈាមជាតិប៉ូតាស្យូមដ៏ច្រើនមាននីតិ២យ៉ាងសំខាន់ដល់ការគ្រប់គ្រងសម្ពាធឈាមទី1វាភ្ញួយសាច់ដុំបេះដូងឲ្យកន្ត្រាក់យ៉ាងទៀងទាត់ដែលនាំឲ្យចង្វាក់បេះដូងមានភាពប្រក្រតីទី2វាគ្រប់គ្រងបរិមាណសូស្យូមក្នុងឈាមឲ្យនៅស្ថេរហើយស្របពេលដែលផ្លែទុរេនមានផ្ទុកជាតិ សូស្យូមតិចផងដែរនោះអ្នកលើកឈាមក៏អាចទទួលទានផ្លែទុរេនបានយ៉ាងសុវត្ថិភាពតាក់ទងជាមួយនឹងអត្ថបទសារព័ត៌មាននេះឈានដល់ទីបញ្ចប់ហើយខណៈពេលនេះខ្ញុំបានសូមជម្រាបលានិងវិលជួបប្រិមិត្តអ្នកនាងនៅឱកាសក្រោយជាបន្តទៅទៀត